ក្រុមអតីតបកប្រឆាំងរលាយទាំងភ្នោះគណៈបកមួយដែលមានឈ្មោះថា CNP ដែលគេស្គាល់ថាជាគណៈបកបំផ្លាញជាតិត្រូវបានអំណាចសាដិកាតុលាការកំពូលកាត់រំលាយហើយទីបំផុតនៅពេលនេះផ្ទះរបស់ទនដិតសំរងស៊ីដែលជាអតីតទីស្នងការគណៈបកបំផ្លាញជាតិមួយនេះក៏ត្រូវបានស្លាដំងរិទ្ធនីភ្នំពេញចាញ់ដីកាសម្្រេចរំអូសដាក់លូកដើម្បីសងសំណងផ្នែករដ្ឋបវេណី ដល់ដើមបណ្ដឹងដែលជាធ្នាក់ដឹកនាំរាជរដ្ឋាភិបាលនិងរដ្ឋសភាដែលអតិត្ថមេបៈបំផ្លែងជាតិមួយនេះបរិហាគេការរုပ်អូទិសនកាប៉ដោយអំណាចសាលក្រមស្ថាបពររបស់តុលាការប្រៀបបាននឹងការរំលីភ្នូខ្មោចប៉ប្រឆាំងដែលធ្វើឲ្យប្រលឹងគណៈប៉នេះរោគទីកំណត់មិនឃើចប្រតិកម្មនេះបច្ចុប្បន្នអត្តន័យច្រើនយ៉ាងសម្រាប់ប្រទេសកម្ពុជាក៏ដូចជាសម្រាប់ប្រជាប្រដ្ឋខ្មែរទី1នេះគឺជាការអនុវត្តសាលក្រមស្ថាបពររបស់តុលាការ ដែលជិះដំណើរការប្រកដីក្នុងប្រព័ន្ធច្បាប់ទោះជានៅក្នុងប្រទេសណាក៏ដោយគ្មានជនណាម្នាក់អាចរត់កិច្ចពីសំណែងច្បាប់បានឡើយបើទោះបីជាជននោះរត់កិច្ចខ្លួនទៅសងំលាក់ខ្លួនឬរស់នៅក្រៅប្រទេសបានក៏ដោយក៏ការទៅទៅខុសត្រូវមិនអាចជៀសវាងបានឡើយទោះបីជាតន់ដិតរត់កិច្ចខ្លួនបានក៏ដោយក៏មិនមែនមានន័យថាតន់ដិតរូបនោះរត់ផុតពីទូទាត់នោះឡើយទូប្រもតាន់គឺជាទូជាប់ខ្លួនដោយស្រមល់អន្ទុលតាមប្រាន គណៈដែលទោះរដ្ឋបវេនីគឺជារឿងដាច់ដោយឡែកមួយទៀតដែលច្បាប់ត្រូវតែຈັດការដោយពាកចាស់ពោថាទូកទៅកំពុងនៅទីទី2ការរំលីចរអតិតបៈប្រឆាំងគឺជាការបတ်បញ្ចប់នៅភៀវពុកមោនិងភៀវអនាថាបតៃនិងគ្មានសម្ដាប់ធ្នាប់ក្នុងសង្គមដែលគណៈបៈនេះតែងតែបង្កឡើងអត់ឈប់ឈរចាប់តាំងពីបៈនេះរលីបាត់ទៅប្រជាប្រដ្ឋខ្មែរ ក៏បាននឹងគំពងស្កលនៃភាពស្ងប់ស្ងាត់គណៈដែលអ្នកប្រកបរបស់អាជីវកម្មផ្សេងៗក៏ខមៀនទៅទួលនៃការរំខានណាមួយដោយក្រុមបង្កចលាចលសង្គមទៀតដែរភាពស្ងប់ស្ងាត់នឹងការប្រកបមុខរបរដោយគ្មានការរំខានគឺជាផលចំណេញយ៉ាងធំមួយដែលប្រជាប្រដ្ឋខ្មែរត đua បានយ៉ាងច្បាស់ក្នុងរយៈពេលប្រមាណឆ្នាំចុងក្រោយនេះហើយជាពិសេសអ្នកវិន័យតុល្យទុនទាំងក្នុងនិងក្រៅប្រទេសក៏បានប្រួយបរំអំពីសុខភាព និងអសន្តិសុខសង្គមនិងនយោបាយទៀតដែរទី3ការរលំរលាយនៃអតីតបពប្រជាងក្រមអំណាចសាលដេកាតឡាការកម្ពូលរោហូតដល់ទីបំផុតមានការរုပ်អស់យុត្តិសនាកាគណៈបពនេះដើម្បីលក់យកប្រាក់សងជំងឺចិត្តដល់អ្នករងគ្រោះដោយការបរិហាគេគឺជាផលតាំងថ្មីនិងច្បាស់លាស់ជាក់ស្ដែងមួយទៀតដែលបញ្ជាក់ថាក្តីរំពឹងដោយភាពរវើរវាយរបស់មនុស្សមួយចំនួនដែលថាគណៈបពនេះអាចរស់លងវិញ ត្រូវបានបិទបញ្ចប់ទាំងស្រុងសាកសពអតីតកបប្រឆាំងដែលបានស្លាប់ទៅហើយនោះពិតជាគ្មានអ្វីនៅណាមួយអាចប្រោះឲ្យរស់ឡើងវិញបានឡើយទី4ការរំពឹងទៅលើសម្ពីតអន្តរជាតិក៏ត្រូវបិទបញ្ចប់ទាំងស្រុងផងដែរពីព្រោះគ្មានអន្តរជាតិណាមកដោះស្រាយរឿងខ្មែរក្រៅតែពីខ្មែរខ្លួនឯងឡើយរដ្ឋាភិបាលដឹកនាំដោយនាយករដ្ឋមន្ត្រីហ៊ុនសែនបាននឹងកំពុងបន្តបំពេញកាងារជាមួយសហគមន៍អន្តរជាតិគ្រប់ទិដ្ឋី ដោយស្មើមុខមត់ស្មើសិតគ្នាក្នុងនាមជារដ្ឋអធិបតេយ្យមួយដូច្នេះការរំពឹងនិងក្តីសង្ឃឹមលើសម្ពាធអន្តរជាតិទោះក្នុងទម្រង់ឬរូបភាពណាក៏ដោយដើម្បីជួយឲ្យខ្មែរអតីតបកប្រឆាំងនេះបានរួចលង់វិញគឺបានត្រឹមតែជាការយកស័ព្ទតែប៉ុណ្ណោះព្រោះនៅលើការជាក់ស្តែងគ្មានឡើយសម្ពាធអន្តរជាតិមានតែការបន្តគំទុយគ្នាមកតឿងកម្ពុជាដើម្បីធ្វើជាមួយគ្នាក្នុងនាមកម្ពុជា ជាប្រធានបដូវៀនអាស៊ានឆ្នាំ2022ម្យ៉ាងវិញទៀតកម្ពុជាក៏កំពុងរៀបចំធ្វើម្ចាស់ផ្ទះកិច្ចប្រជុំកម្ពុជាអាស៊ីអឺរ៉ុបដែលមានប្រទេសជាង50ចូលរួមកម្ពុជាក៏ត្រូវបានសហគមន៍អន្តរជាតិកើតសរសើរចំពោះចំណាត់ការប្រឆាំង Covid-19 ជាពិសេសជោគជ័យនៃនយោបាយវ៉ាក់សាំងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបាននិយាយឲ្យឃើញសម្ពីតអន្តរជាតិក្រន់តាជាពាបំពេញអារម្មណ៍មនុស្សរវើរវីនិងអវិជ្ជមានតែប៉ុណ្ណោះ ទី5ការរលំរលាយនៃគណបកបំផ្លាញជាតិមួយនេះនឹងការរုပ်អស់ទីស្នាក់ការគណបកដើម្បីជាសំណងរដ្ឋបវេណីដែលអតីតមេបានិបានប្រព្រឹត្តគឺជា31យ៉ាងច្បាស់លាស់ទៅកាន់មេគណបកឧទៀមក៏ដូចជាទៅកាន់កូនចៅរបស់ក្រុមឧទៀមទាំងឡាយថាជីវិតនយោបាយរបស់អ្នកនយោបាយបំរើបរទេសនិងបំផ្លាញជាតិឯងមានវាសនាមិនខុសគ្នាឡើយទីបំផុតគឺក្តីវិនិច្ឆ័យអន្តរាយរោគដៃជ្រ وق មិនបាន ហើយសម្បីតាសនាកាមួយក៏មិនអាចរក្សាបានផងដែលយើងអាចនិយាយបានថាអតីតបៈប្រឆាំងត្រូវរលីងទាំងរូបនិងរលីងទាំងភ្នូចាប់ពីពេលនេះតទៅទីសនាកាអតីតបៈប្រឆាំងដែលពីមុនធ្លាប់ជាទីជំរករបស់ក្រមបង្កកអាស្ថិរភាពសង្គមដើម្បីបំផ្លាញជាតិបន្តិចទៀតនេះនឹងคล้ายជាទីតាំងដែលមានប្រយោជន៍សាធារណៈយ៉ាងហោចណាស់ក៏ប្រហែលជាអាចคล้ายជាកន្លែងលក់កាហ្វេនិងបង្គុនសាធារណៈ សម្រាប់បំរើមហាជនទូទៅដែរនេះឲ្យជាលទ្ធផលនៃនយោបាយបំផ្លាញជាតិនិងបំរើបរទេសហើយនេះក៏ជាវាសនាអ្នកនយោបាយក្បត់ជាតិឲ្យអ្នកនយោបាយទៅកាហ្វេ